អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្រោយកិច្ចល្បីថានាឡិកាដៃរបស់ខ្លួនជារបស់ស៊ីនហើយមានតម្លៃដល់ទៅជាង2លានជាមួយគ្នានោះដែរបើសម្លឹងមើលភាពមានបានរបស់តារាប្រុសរូបនេះក៏មិនណយដែរដែលបច្ចុប្បន្នលោកមានទាំងផ្ទះល្អឡានទំនើបទ្រព្យសម្បត្តិសន្ធឹកសន្ធាប់ទៅតាមក្តីប្រាថ្នារបស់លោកផងដែរខណៈអាយុលោកមិនទាន់ចូល30ឆ្នាំផងហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍កាលពីប៉ុន្មានមកមុននេះលោកក៏បានសេះទៅលើភេកនាឡិកាមួយដែលបានបង្ហោះរូបលោកនិងនាឡិការបស់លោកដែលបានសរសេរពាក់ព័ន្ធនឹងតម្លៃដ៏ថ្លៃ ខ្លាំងថានាឡិកាដៃដែលលោកជីឌីវីតពាក់នោះមានតម្លៃខ្ទង់2លានដុល្លារប៉ះដែលសៀលោកក៏បានច្រានចូលដោយលោកបានសរសេរបញ្ជាក់ថារបស់ខ្ញុំហ្វិកផ្សារថ្មីទេបងគ្រាន់តែខាស់ស្ទុំដាំពេញលោកក៏បាននាឡិកាហ្វិកថាហ្វិកអត់បន្លំធ្វើអូរីជីណលហើយពាក់ឡាយរាល់ថ្ងៃទេ ក្រោយលោកសរសេរសារបញ្ជាក់បែបនេះហ្វែនមួយចំនួនក៏អាចដឹងពីចិត្តរបស់លោកដែលមិនកុហកហ្វែនរបស់ខ្លួនថាជារបស់ពិតជារបស់ក្លែងក្លាយគឺថាតាមនឹងដូចគ្នាតែទោះនាឡិការបស់លោកជាហ្វេកតាមអ្វីដែលលោកសរសេរក៏ដោយក៏នៅពេលលោកដាំពេញអស់មិនតិចនោះដែរបើមើលទៅតាមក្របជុំវិញនាឡិកានោះ ចាក្រោយពីកិលបីថានាឡិកាដែលលោកជីឌីវីតពាក់ជារបស់ពិតអូរីជីណលដែលមានតម្លៃខ្ទង់2លាននោះស្រាប់តែលោកជីឌីវីតចាញ់មុខបញ្ជាក់ការពិនថារបស់លោកជានាឡិកាហ្វេកនោះទេប៉ុន្តែគ្រាន់តែបន្ថែមដាំពេជ្រពីលើយើងអាចដឹងបានថាការដាំពេជ្របន្ថែមនេះក៏អស់លុយមិនតិចនោះដែរ ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា